ដែលមានព្រះវត្តមានលើគ្រែធម្មាសនៈនេះហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានអញ្ជើញមកជុំគ្នានៅក្នុងផ្ទះនេះញោមហើយបន់ធំស្មានៅទេសនៅក្រោមនឹងអីទេសក្នុងផ្ទះញោមតើទេសក្នុងផ្ទះដូចពិបាកទេសដែរញោមណាបងចម្លែកញោមភាកច្រើនច្រើនតែឃើញកំពង់ចាមកចេះតែទៅទេសនាហ្នឹងភាកច្រើនគឺទេសនៅក្នុងផ្ទះហ្នឹងឥឡូវញាតិញោមនេះអង្គុយក្នុងផ្ទះទៀតបើគេដឹងថាផ្ទះនេះមានមាសតណាលុយតណាគេនិយាយគេអស់ញោមបើចាយដននិយាយយោចាយអស់លីឯកូនចៅអ្នកធូធាបានធ្វើបំជូនដល់លោកម្ដាយជាលោកឪពុកតណាស្លាប់បាត់ហើយនៅម្ដាយអត់ទៅណាទេញោមហើយមិញនិយាយព្រំនេះដូចរំភៃអភៃអមែនហើយអាមិនដំណើរខ្លាចលោកអីក៏មិនខ្លាចលោកខំដាច់កញ្ចឹងកអីក៏មិនដូចរំភៃអភៃអញាក់ញាក់ញួរញួរមុនព្រំព្រមដាក់200សិនអត់ដាក់តា200មុខនេះស្អែកមិនចេះតែមុខបន្តិចទៀតមិនទៅទុកចិត្តប្រមាណទេណាឡូវនេះបានមកដល់ទឹកដីកោះអុកញ៉ាតៃអញ្ចឹងហ៎ញោមកោះអុកញ៉ាតៃកោះអុកញ៉ាតៃនេះថ្ងៃរៀបលិចណារលកព្រិចព្រិចណាណយវណេតក៏ច្រៀងជួបមុខញោមណយវណេតបានម្ដងទៅទេសនានៅកោះដែតមានល្អិតស្មាញ់ញោមនៅល្អិតតែសម្លេងស្អាតញោមច្រៀងបរោះឯឃើញបួសដែរមិនដឹងម៉េចសឹកវិញបាត់ទៅញោមនៅស្មានបួសហូតទៅខំមកអឥឡូវទៅបាត់ណែអ្នកថ្មាអ្នកបួសនេះក៏មិនទេញោមដឹងថាបានប្រមាណឆ្នាំចិត្តញាតញោមថាឲ្យបួសមករហូតឲ្យដូចដងចន្ទីនេះប្រកេនពួរឲ្យថ្មាបួសរហូតតែត្រង់ខ្លួនឯងយកប្រពន្ធមកគំនិតអន់ជួយយះហ្នឹងញោមចង់ឲ្យគេឆាចោលអត់បានអីបន្តិចសោះហ្នឹងហើយតោះឲ្យឯងនេះបួសឲ្យសឹកគំនិតចេញមកគំនិតអន់ហ្មងញោមហើយសើអួតកូនចៅអីណាកូនចៅកណាមុខកើតមុនមិនយូរឯបន្តិចហ្នឹងឲ្យលៀបអាចមិនម៉ាយតឹងថ្ងៃតែបន្តិចហ្នឹងបាត់ទៅហើយហើយកូនចៅដងយ៉ានីនឹងធ្វើគ្រាន់បើគេញោមអង្កាលទៅកោះកងគេឲ្យកូនចៅគេយូរអាធុងបាសនោះអាធុងបាសនោះហើយមេគេហ្នឹងគេកាន់អាមីក្រូអញ្ចឹងណាក្បាលមីក្រូឲ្យខ្សែឲ្យកូនចៅគេកាន់អូវឡរតាមណាមេគេទៅណាកូនចៅគេយូរទៅនឹងចៃណាងប់កូនចៅហើយមិនចេះខ្មាស់គេហ៎ញោមមិនចេះអួតទៅហួយដល់អាត្មាឃើញលោកធ្វើអញ្ចឹងនឹកឃើញចំនួនពីមុននោះអាមីក្រូគេមិនដាក់លើក្បាលកង់តែមិនភ្លីហាអគុយដាក់រៀនកង់អាអ្នកបដាលបដាលពីមុខអាអ្នកនិយាយកាន់និយាយតាមពីក្រោយអាហ្នឹងដូចឡានសដងគ្នាអញ្ចឹងណា
អើទៅឲ្យគេធ្វើអញ្ចឹងខ្ញុំអាត្មាសោយចង់ងាប់អាណិតកូនចៅអាធំបាស់នឹងធ្ងន់ទៀតចៃណាងាប់កូនចៅឲ្យចេះអួតចេះខ្មាស់គេចឹងហ៎កូនចៅគេរៀងដូចឈើចាក់ខ្មោចហើយត្រង់មេគេដូចខ្មោចហើមលងទឹកខ្ញុំហើយចេះអួតដូចយាយចាស់បុននេះរៀងដូចឡុងយ៉ាន់ថាហ្នឹងហើយបើយាយណាកាត់រោដងចាន់នេះធៀមតដបទៅហើយទៅញោមព្រោះມັນយូររឿងមុខនេះបើມັນទឹកនោមផ្អែមទឹកនោមប្រៃអញ្ចឹងមែននេះយាយប៉ែណាបានមកជុំគ្នាញោមអើយបញ្ញាប់ហ្នឹងអូរាំងឪតាមពិតថ្ងៃហ្នឹងត្រូវនៅម្ដុំផ្សារស្អីគេពងចាមយើងនេះអាផ្លូវទៅនេះមួយទៀតតែរួចឲ្យលើកថ្ងៃដល់លើកថ្ងៃអាត្មាថាអត់បានទេជាប់ហើយចឹងថ្ងៃនេះចេញពីនេះទៅអូរាំងឪតាមក្រេហើយចូលផ្ទះញោមអាត្មានៅស្គន់នឹងប្រហែល2ម៉ោងហើយបានចេញពីស្គន់មកតកែវព្រោះស្អែកនឹងតកែវ4រោងកំពុងស្ពឺមួយរោងវា5ឥឡូវនេះមិនស្រួលខ្លួនទេញោមរៀងរយរយកហើយអត់អង្គុយហើយហើយបាយទៀតព្រោះបាយគេវិចឲ្យព្រឹកមិញអត់ហើយដល់ឥឡូវបានដឹងថាហើយវាប្របាដូចដងចាន់នេះគេទៅអាកន្លែងអីសួនស្នែអីចំការស្នែគេទៅហោស្នែនៅហ្នឹងញោមមិនដឹងបានមេណាទេញោមសង្ស័យបានមេចាស់អីងប់ហើយណាអាត្មាតាប្រងទៅដែរបើទៅខ្លាចបានស្នែនឹងដែរខ្ជិលទៅហ្មងគាត់រង្គុយវត្តនោះមិញហ្នឹងនិយាយជីនិយាយជីគាត់អត់ដឹងតឡុងចាន់ថាមកព្រាតទាំងអស់ញោមគាត់ចង់ឃើញមុខដល់ដងចាន់នេះគ្មានអាណាចង់ឃើញមនុស្សដូចខ្មោចហើមលងទឹកអីចឹងប៉ិនថាអញ្ចឹងសំដីផ្អែមហ៎ញោមតែផ្អែមមិនផ្អែមធម្មតាផ្អែមលរលួយញោមបានចឹងហើយញាតញោមមន់លោកទេសហ្នឹងត្រូវហើយមួយអង្គផ្អែមមួយអង្គប្រៃទៅណានិយាយណារោផ្អែមមករោដងចាន់នេះមកនិយាយណារោប្រៃហើយខាមករោលងចាន់ថាមកចែកគ្នាឲ្យដាច់ហើយបើលោកអ្នកទេសខ្លះពីរអង្គផ្អែមផ្អែមទាំងពីរអាហ្នឹងឆាប់ទឹកនោមស្គរញោមអើទឹកនោមផ្អែមព្រោះផ្អែមទាំងអស់ហើយចឹងហើយដល់ផ្អែមមួយផ្អែមហើយដល់មួយទៀតដាក់ប្រៃទៅវាកាត់ផ្អែមចឹងហ៎ញោមអើចាំត្រូវហើយញោមញាតញោមណាមិនតាន់ស្លាប់អីដាក់ថ្ងៃមុនពីអង្គហ្នឹងទៀតទៅឥឡូវនេះកូនចៅមានសទ្ធាធ្វើបុណ្យចម្រើនបជនជូនលោកម្ដាយតនាមនាមទូចសុភុនអញ្ចឹងហ៎ញោមណាឪពុកឯងទូចសុភុនហ្នឹងដែលស្លាប់ហើយចម្រើនបជនជូនញោមសឹមសម្អាតមានជីវិតរស់នៅសក់លាបថ្នាំស្អាតទៀតណាញោមចង់បឡំភ្នែកឡុងយ៉ាងថាទៅមិនរួយអើយប៉ៃអើយស៊ីផុយអូនណែប៉ិនមើលអញ្ចឹងនោះស្អាតសំទៀតណាចូលវត្តហ្នឹងហើយមកឲ្យឯងរៀលណែឈឺចង់ងាប់ឯងនៅមានកម្លាំងយេគីសោយទៀតលោកណាទេសនាធ្វើដោយក្លាហានចុះពីក្រេទេសវិញដោយមន្តកោកាច់វើមិនសូវស្រួលខ្លួនឥឡូវថ្ងៃនេះទេសហើយចូលឡានគឺសឹងហើយចាំដល់ចិត្តដល់បងញ៉ាំឲ្យកូនចៅដាស់វាអញ្ចឹងអត់កើតទេញោមព្រោះអត់អង្គុយផ្សលមិញពីរោងពីខេត្តខេត្តតាកែវខេត្តកពត
ហើយខេត្តកពតនោះគេពូនភ្នំខ្សាច់2561ភ្នំហើយភ្នំនោះអស់ទោះហើយយមអើយ2561ភ្នំណោះធំនោះធំភ្នំមួយមួយប្រប៉ាន់មកបកីអាបកីយើងកោតអាចកោហ្នឹងអាបកីតែវាតែចឹងនិយាយនេះខំអបែបធំខ្លាំងភ្នំហ្នឹងធំណាស់ញោមមកបកីអាអាត្មាហែងទៀតដើរមកតតភ្នំមកជើងនេះញោមមិនចេះឆ្ងល់យកភ្នំច្រឡំជើងនោះទៅដើរដើរទៅបានមើលវាងាកមើលមុខញាតញោមដែលកោតភូខ្ទេចញោមណាឥឡូវភ្នំហ្នឹងកើតធ្វើប្រមាណ5យប់7ថ្ងៃអាថ្ងៃចូលមួយថ្ងៃអត់រាប់ទេថ្ងៃធ្វើ5ថ្ងៃថ្ងៃចេញមួយថ្ងៃក៏អត់រាប់ដែរនឹងបតាម្ចាគេប្រាប់ណាឥឡូវនេះបានមកជួបហើយញាតញោមនឹងហើយឡុងច័ន្ទថាញោមមិនមែនចេះតែញញឹមទេតើលញញឹមបានហេតុបានផលបានញញឹមដូចទេសនាអញ្ចឹងអេវ៉ាំងដឹងថាបានផលអញ្ចឹងបានគេញញឹមហ៎មានដូចដុំចាន់នេះអាដើរជន់អាចនឹះវាញឹមដែរទេញោមអាម៉ាមិនចេះទេមានចេះកាលណាឡើងមកឯងញ៉ាយពួកមិនចេះខ្មាស់គេសង្ស័យអំសូវអំសូវហ្នឹងញោមអង្គហ្នឹងអាត្មាញឹមមានហេតុទេសនាញឹមចុះពីទេសនាកញ្ញូវជូបណាស្អាតអញឹមជូបយាយណាមមុខដោយប្រាំងបាញ់កញ្ញូវអូអាយាយអត់ថ្មីមិនចេះញឹមអញ្ចឹងយាយនឹងមិនបានចិត្តងប់ឯងលោកនេះញឹមដាក់អញសង្ស័យច្រឡាញ់អញហើយសុកចិត្តងប់ហ្នឹងមែនទៅមួយទៀតនេះប្រាប់យកបនហ្នឹងខ្ញុំឃើញឡុងច័ន្ទថាញឹមជួនកាលវាអត់មានអំណឹសញឹមអាញឹមដាក់ទៅនោះចឹងមែនទេយាយយាយដូចរឿងអលក្ខស្រួលមកមិនយាយទៅអត់ថ្មីនោះចឹងបានចាស់ចាស់ណាអាយុ60អាយុ70អីប្រងទៅអីហ្នឹងជួបឡុងចាន់ថាឡើងបានខ្សែទៀតហើយកូនចៅណាចាំឲ្យម៉ែឪរស់បានយូរអីឲ្យស្ដាប់ម៉ោងឡុងចាន់ថាឲ្យខ្លាំងតិចទៅដូចលោកថាមិនខុសមានយាយខ្លះគាត់ឈឺចឹងមែនឈឺម្ជាដល់ម៉ោងឡុងចាន់ថាជាគាត់ស្ដាប់លោកទេជាចុះសើចសបាយចិត្តជំងឺបាត់អស់លីងដល់ឲ្យចប់លោកទេឈឺវិញអើចឹងអត់ដែរព្រមតោបាត់បាត់ទេអត់និយាយនេះនៅស្គួតស្គួតតែប៉ុណ្ណេះស៊ីផយយ៉ាងមែនទេនិយាយនេះហ្នឹងយកយកអក្រក់មកហ្នឹងចង់សើចអីប្រលែងទៅអាត្មាប្រលែងទៅវាធូរណាដល់យើងសើចទៅវាធូរអាខ្យល់អុកស៊ីសែនអូស្មានកាបូនិកអីហ្នឹងវាចេញតាមមាត់ហើយដល់យាយមួយនៅកពតនៅស្រុកសាយជាយើងកោជ័យនេះគេសើចទឹងឯងខំវត្តខំទប់អញ្ចឹងវាវាទប់អាលើប៉ិនវាធ្លាយអាក្រោមហ្នឹងមិនដល់បានប្រហែល10នាទីសើចងោមទៅញោមអើយអស់កម្លាំងហើយហើយបោទៀតដឹងស្អិននៅឯបោនេះហើយមុខនេះសមុខអ្នកវិជ្ជាមកញោមបដុំនេះសាប្រីជេម៉ែចូលឲ្យ3000វិជ្ជាស្រុកហើយញោមអត់ទុកចិត្តប្រមាណទេអូសាប្រីក៏មើលប្រីជេប្រីស្អីនេះមកកណោហើយអ្នកភូមិកោះហើយអ្នកភូមិកោះភូមិអីភូមិអីភូមិក្បាលកោះភូមិចុងកោះ
ឃុំឃុំកោះអុកញ៉ាតៃភូមិភូមិចង់កោះអាដែលខេត្តចង់កោះទៀតអាណាគេមិនដឹងខេត្តកដាលគេជានិយាយលេងទៅមនុស្សទេសនានេះមកយុះហើយទៅខាងជើងនោះហ្នឹងអាត្មាទេសដូច2ដង3ដងឯងណាញាតិញោមអ្នកខេត្តកដាលិសិតតអ្នកនិយាយទៅបើជាពិសេសអ្នកកោះអុកញ៉ាតៃព្រោះអុកញ៉ាមិនអ្នកក្រហើយណាមុខនេះសិអុកញ៉ាទាំងអស់នេះប៉ណ្ណអុកញ៉ាខ្លះអុកញ៉ាតមត់ទៅប៉ណ្ណអង្ការ4ស្ថាប័ននេះវិញមែនណាអើចូលរួមត្រីអោណាអីយ៉ាមកយបិមានធំនេះផ្អើលហើយញោមអូស្អាតជាងគេជាងឯងទៀតណាមុខនេះក៏ទៀវពីគោមិនបានឆ្អែតញោមតែផ្ញើប្តីអីបាញ់កាញ់ប៉ាន់ប្រាំងហ្នឹងណាចឹងចូលឲ្យសមមុខទៅចូលចូលហៀងមកស្ដាប់ឡុងចន្ទថាមិនតន់ស្គាល់អត់តន់ដឹងឡុងចន្ទថាជាណាទេចឹងមានដឹងទេញាតិញោមមានដឹងទេអឺមិនដឹងអត់ទៅបាទអាត្មាមិនដឹងខ្លួនឯងជាណាណាដាក់មួយសិនញោមបានម៉ែជំទាវប្រកេនណាអឺស្លឹកមរុំដល់ឆាន់ហើយនោះនិយាយពីក្លៀនបាយញោមតែបើអត់បាយឆាន់អូខំនោះខំហោះហត់មិញចាស់បនគេថាគុណអើយមិនមកឲ្យតាន់យ៉ាងហាន់អាណាមកតាន់បើមនុស្សភ្ញាក់ម៉ោង7ជាងហើយនោះថាទេសម៉ោង8ចាំបានឆ្កែដាស់នោះកុំអីនោះជាប់តែមែនតិចនិយាយលេងនោះខ្មៅព្រីកនៅបន្ទប់មួយអាត្មានឹងតាមពិតមិនសមណាចេះឯសัตว์នឹងញោមព្រោះវាធំប៉ុណ្ណាណីហើយគេយកមកវត្តហ្នឹងដល់អាត្មាចេះឲ្យបាយវាស៊ីមានម្ហូបចេះឲ្យវាស៊ីតាមយើងឥឡូវហ្នឹងបើថាបាត់មួយថ្ងៃពីរទៅវិញឃើញឡានរត់កលឹងឡានគាត់ទៅបើកទ្វារភ្លាមហក់អោបឯងមកហើយជើងវាស្អាតដៃហើយដល់ពេលដេកគាត់ទៅហៅឡានហើយហើយបើថាបាត់ទ្វារគេមិនតន់ចូលគេគោះទ្វារគេក្រោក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 បើកទ្វារគេចូលគេចូលហើយគេដេកក្រោមគេអាត្មាដេកលើគេដល់ម៉ោង7គេត្រូវការភ្ញាក់ឈឺនោមបត់ជើងគេនោះអាឯងនេះមិនចាស់នៅដេកដប់ភួយនឹងមមឡើងអានោះវាកេះដែរកេះម្លងវាឡើងទៅចុងជើងទៅដល់ទាញភួយបដ ாய் ហើយស្មានតែមនុស្សខអភ័យដល់បើកមើលចុំគ្នាឯងសោះដល់បើកទ្វារទៅបានគេលេងទៅហើយព្រឹកមិញហ្នឹងក៏បានណាសัตว์នឹងដាស់ហ្នឹងមិនអីមាននេះណាគេដាស់គេឡើងទៅអង្គុយចង់ជើអង្គុយលើគ្រែហ្នឹងគ្រែអាត្មាក្រាលកំរាលក្រាលអីស្អីគេឡើងអង្គុយហ្នឹងបដោគេទាញខ្វោកខ្វោកខ្វោកដៃគេអាមុខហ្នឹងទាញទៅរូបបោកភួយចេញមកបើកទ្វារទៅគេរត់ចេញទៅអញ្ចឹងមិនថាសัตว์ចេះញាតិញោមគ្នាគ្នាញាតិញោមឃើញចេះសัตว์ចេះណាស់អញ្ចឹងបានរឿងត្រឹសស្ដីសាមកុកគេនិយាយចេះញោមនេះសាមកុកទៀតណាគេថាចិញ្ចឹមកញ្ចះក្បត់អានជាងចិញ្ចឹមឆ្កែមួយក្បាលទៀតណាក្នុងន័យហ្នឹងចង់និយាយថាបើចិញ្ចឹមកូនណាដែលក្បត់ដែលមិនដឹងគុណអានជាងចិញ្ចឹមឆ្កែមួយក្បាលទៀតណាដល់ថ្នាក់ហ្នឹងហើយយើងពិចារណាពាក្យហ្នឹងឆ្កែដែលរិឆាននេះតែបើឲ្យបាយវាស៊ីអាសាងូតទឹកឲ្យវាទៀតអូឃើញយើងស្រឡាញ់លើសម៉ែលើសឪវាទៀតហើយដឹងយើងណាញាតិញោមមើលសัตว์ដែលគេចិញ្ចឹមមើលប្រហោះក្នុង Facebook ម្ចាស់គេធ្វើល្បិចលងទឹកអានោះហក់ទៅបំហក់ទៅទាញខាំដៃម្ចាស់ឡើងដល់កោត
ហើយកូនខ្លះមនុស្សហ្នឹងមិនសត្វតែណាហើយអន់ជាងសត្វទៀតវារបៀបម៉ាច់វិញទៅពាក្យហ្នឹងនិយាយទៅវារឹងធ្ងន់បន្តិចតែវាត្រូវតែចឹងសត្វដែលរិឆានញាតញោមវាអត់មានបញ្ញាដូចមនុស្សទេប៉ុន្តែបើថាអ្នកណាធ្វើល្អមួយវាចាំដែរឃើញមុខឃើញយើងរត់មកសម្ដៅមកហើយដឹងក្លិនទៀតអាណាធ្លាប់ចោលវាម្ដងដៃវាដឹងក្លិនទៀតតែឃើញអាហ្នឹងរត់គេចតម្លាក់កតុយឲ្យរត់គេចហើយបើថាអ្នកណាដែលអាសាឲ្យវាស៊ីឃើញដូចម៉ែវាយើងរត់មកសម្ដៅមកអោបដៃអោបជើងយើងមកចឹងមិនថាកូនក៏ដូចគ្នាអាកូនណាមិនដឹងគុណម៉ែមិនដឹងគុណឪអន់ជាងសត្វទៀតញោមអន់ជាងសត្វហើយញោមពិចារណាទៅសត្វបើទោះបីយ៉ាងណាក៏វាមិនចេះក្បត់យើងដែរមែនទេវាស្រឡាញ់យើងរហូតកុំឲ្យតែយើងចោលវាវាយវាបានវាគេចយើងបើថាយើងឲ្យបាយវាស៊ីវាឃើញយើងមកនៅស្រឡាញ់យើងបែកគ្នា2ឆ្នាំហើយនឹងទៅវិញហាត់ក្លំដឹងទៀតនៅស្រឡាញ់យើងទៀតអាមនុស្សយើងនេះជួនកាលការឲ្យចែកម្លេចឲ្យហើយមានអាកូនខ្លះភ្លើផ្ដឹងម៉ែខ្លួនឯងទៅដើមដៃទៀតញោមម៉ាមិនចង់និយាយតែនិយាយទៅវាជាអត់ទៅដូចនៅព្រៃតមៈយើងនេះអារឿងគេផ្ដឹងម៉ែយកដីខ្លួនឯងញោមការឲ្យអីហើយណាចែកដីចែកអីឲ្យដល់ដីឡើងថ្លៃវាប្រូតគ្នា4នាក់មកផ្ដឹងម៉ែខ្លួនឯងយកដីសតាកូនឈួតហ្នឹងអាចេះចេះអីនៅទូចដាក់មកត្បូងជាប់ឲ្យងាប់ឲ្យហើយវិញអាកូនចង្រៃចង្រៃកុំបកើតញោមស្រីហេតោប្រទេសលោកផ្ដាំថាបើកូនណាល្អល្អបកើត20ក៏បានដែរកូនណាដឹងគុណម៉ែដឹងគុណឪដូចថ្ងៃហ្នឹងអញ្ចឹងដឹងគុណម៉ែដឹងគុណឪធ្វើបងឲ្យម៉ែឪចេះចិញ្ចឹមម៉ែឪបកើត20ក៏បកើតទៅបាទកូនណាបកើតមកហើយនាំឲ្យម៉ែឪថោកទៀតបើយល់ល្អមួយវិញបានហើយបើយល់ល្អមិនបាច់សុតហ្មងអញ្ចឹងនាងណាដែលការឲ្យថ្មីថ្មីរកគ្រូគេទាយមើលសិនបើកូននឹងល្អស្អាតដូចឡុងច័ន្ទថាចាំបកើតមកហើយបំមុខអាក្រក់ទៅយោមយោមដូចដុងច័ន្ទនេះបានហូបឆ្ងាញ់លេងអស់ខានម៉ែនេះកុំបកើតអីញោមនាំមកខូចគេខូចអីមែនទេអាថ្មស្គមយសុខចិត្តខ្លួនឯងអត់ឲ្យតែម៉ែឪបានហូបសុខចិត្តអត់ញោមកុំអីមិនអត់ទេមកពីអត់ហើយមែនទេណាអញ្ចឹងបានថាត្រូវគិតម៉ែឪឲ្យមែនទែនហើយចម្រើនបញ្ជូនជូនម៉ែជូនឪងាយទៅញាតញោមឲ្យតកត់ហូបឆ្អែតជាពិសេសយាយយាយនឹងឲ្យតលុយចាយច្រើនច្រើនត្រូវទឹកក្រហមមានលុយលេងញឹងទៅអាយុវែងយកវត្ថុអើផងចាក់ទុយលេងក៏មានញឹងទៅអូអាយុវែងបាច់យាយបើស៊ូមកយាយដាក់ម៉ឺនទេលោកកប៉ាយខមែនទេហងអូអាយប៉ិនកូនកូនគេមកឯអាណាគេឲ្យក៏20ម៉ឺនវិញលេ2ថ្ងៃវិញណាឲ្យហ្មងមិនម៉ែម្ដុំនេះកំណត់ល្អម៉ែខាងតកែនោះមិនសូវស្រួលទេញោមអើយហើយមកអ្នកកំណត់ល្អគេហងគឺដូចគេមិនដឹងរឿងចាំងជាបិមិត្តធំនោះវិញញោមទុកចិត្តប្រមាណហ្នឹងមិនមែនឯងញោមស្អាតបាទតែញោមហើយចេះញោមនេះម្ចាស់បនដែរចាស់បនដែរមិនដូចទឹកភ្នែកអលិងកលោងអាម៉េចទេញោមលោកកំសត់មកហ្នឹងញោមមែនទេអើសប្បាយចិត្តអាត្មាចូលចិត្តញ៉ាំងបនឲ្យសប្បាយទម្លាប់របស់អាត្មាអ្នកធ្វើបនគឺឲ្យសប្បាយជានិច្ចមិនឲ្យកញ្ញូវទេមិនអាត្មាធ្វើមិនបានទេទេសដូចលោកគេគ្រប់គ្នានឹងមនុស្សទេសប៉ុណ្ណេះហើយនិយាយពីថាចេះគ្រប់រសជាតិចង់អាកំសត់ក៏បានចង់អាកាច់ប្របេចេញតែខ្យល់ហឹកហឹកក៏បានបានមកក៏ភ្លេទាំងអស់ប៉ុន្តែអាត្មាយល់ឃើញថាធ្វើបនចង់ឲ្យអ្នកធ្វើបនសប្បាយនិយាយឲ្យគាត់មានសុបាយខ្លះទៅឃើញទេសុបាយខ្លះទៅកុំឲ្យធ្វើបំមុខញៅ
អាធ្វើបន់មុខកញ្ញោអាណាគាត់ទៅទ្របសម្បត្តិមានច្រើនមិនខ្វះតែមុខដោយក្រូចសោចញាតិញោមស្គាល់ក្រូចសោចក្រូចសោចវាមិនដូចក្រូចឆ្មាទេមែនក្រូចឆ្មាវារៀងអាលីងបន្តិចមែនទេបើក្រូចសោចក៏ពីកពកក៏ពីកពកមែនទេអ្នកធ្វើបន់បដាមុខកញ្ញោបដាអាណាគាត់ទៅមុខដោយក្រូចសោចអញ្ចឹងបាទអាត្មាថាកំឲ្យអ្នកធ្វើបន់មុខដោយក្រូចសោចឲ្យគាត់សបាយបន្តិចអញ្ញឹមបន្តិចអាណាគាត់ទៅអត្របសម្បត្តិក៏មានច្រើននិយាយពីមុខស្អាតទៅហ្មងដូចឡុងចន្ទថាអញ្ចឹងអញ្ញឹមអញ្ញឹមឃើញគេស្អាតទេមិនចេះតាអញ្ញឹមគ្មានអាណានិយាយរួសោះអង្គុយអញ្ញឹមមែឯងមិនសូវមិនសូវអញ្ចឹងទេខ្ញុំមែនទេនៅតែស្ញែងណាស់អាយបានធ្វើប្តីនាងណានាងនឹងមិនបាច់និយាយទេខ្ញុំគេនិយាយដើមងាប់ហើយបើឡុងចន្ទថានេះកាចមានព្រំដែនពេលទេសនារៀងមើងម៉ាត់ចុះពីក្រេទេឃើញតាណាអត់ឃើញតាអ្នកសុំទានទទួលសក់ទឹកភ្នែកទៀតប៉ុន្តែទេសនាទៅដូចខ្លាំងមុំអាត្មាឲ្យមើលរឿងមើលអីមើលមិនស្រួលអារឿងកំសត់ហ្នឹងយំម្នាក់ឯងហ្នឹងទៅជាពិសេសអាគេថតឈុតប្រមាណ4នាទី5នាទីអារឿងគ្រូមួយដែលសះទៅមិនតន់ហើយពីនៃវ័យបាតដៃរឿងឌៀវហ្នឹងហើយតាមពិតដល់លោកគ្រូនឹងព្រឹកព្រលឹមឡើងហាត់ប្រានពេលព្រឹកតាមមើលចេះឆ្ងល់ចុះអាហ្នឹងអាម៉េចទៅរៀនយឺតជាងគេតាមពិតឃើញអាមួយហ្នឹងជិះកង់កាចាស់ដើរលក់អាកាសែតគេអានហ្នឹងដាក់មុខផ្ទះគេហើយម្ងំដាក់អស់បានទៅរៀនគ្រូឃើញកន្លែងហ្នឹងស្រក់ទឹកភ្នែកអាណិតសះអាត្មាមើលអាហ្នឹង3ដងយំទាំង3ដងកំសត់ណាញាតញោមវិញជីវិតតស៊ូចឹងបានថាមនុស្សយើងឲ្យវាគិតដល់រឿងកំសត់ផងអាគិតដល់រឿងមិនកំសត់ផងដោយអ្នករោស៊ីចឹងវាមានខាតវាមានចំណេញគេថាបើគិតឃើញចំណេញសូមកុំភ្លេចរឿងខាតបើមើលឃើញស្អាតសូមកុំភ្លេចរឿងស្អប់បើឃើញកំហុសសូមកុំភ្លេចគុណគប់ធម្មតាថ្ងៃយប់ជាគូគ្នានៅក្នុងទ្រឹស្ដីព្រះអង្គគ្រូគូសភាពលោកសរសេរថាពេលដែលចំណេញកុំប្រមាថពេលដែលរកស៊ីខាតកុំមូម៉ៅអាហ្នឹងជារឿងរបស់ជីវិតមនុស្សលោកទៅហើយចំណេញចុះតែកុំប្រមាថខំធ្វើបន្តទៀតលុបដំចិត្តបន្តទៀតពីមុនមកស្មើយ៉ាងណាយ៉ាងរកស៊ីស្មើធម្មតាចំណេញនឹងចេះរត់ទៅឯងដល់បានចំណេញស្មើចំណេញហើយធ្វើឯងលោតឆាត់អាហ្នឹងប្រមាថអាលោតឆាត់ហ្នឹងប្រមាថលោតចុះលោតឡើងលោតកន្លែងត្រូវមានក្តឹងលោតបាកន្លែងខុសម៉ែអាលាយដូចអំបិលត្រូវទឹកអាហ្នឹងដូចអ្នកចិញ្ចឹមទាអញ្ចឹងទាវាធម្មតាសត្វទាវាទារហូតទាតែចំណីហើយទៅយំម្ដងសុខខាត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 ទាញោមឯងជឿស្ដាប់ទាយំហើយយំសុខខាតខាតកាយំមកមិនឮតែខាតទាឆ្ងល់ចំយកឡងញ៉ាំថាខ្លាំងណាស្ដាប់ភាសាទាបានទៀតញោមមែនធម្មតាចេះដឹងជប៉ុនទៀតអាចីណូម៉ូតូប្រែថាបិជ័យសញ្ញាខ្ទះត្រូវេកមកពីប្រទេសជប៉ុនណាណាចេះច្រើនណាឡងញ៉ាំថាញោមទាវាយំមកខាតខាតអីទៀតហើយបើសិនជាមិនខាតអ្នកចាំទាអូមានបឹងទៀតប៉ុន្តែដល់ពេលវាខាតម៉ែឈឺមកព្រោះងាប់20ឈើពីព្រោះ100ដល់អតាអពងអត់ពងម៉ែអាលីទាំងអស់ចឹងបានថាពេលចំណាញ់កុំប្រមាថ
រកស៊ីតាមធម្មតាឧបមាថាមួយថ្ងៃនេះចំណេញបាន 100,000 ថាប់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 តិចតិចចឹងទៅកំលោតហក់លោតហក់ហ្នឹងបើប៉ះត្រូវត្រូវបើប៉ះខុសតោងអស់លីងមើលឃើញទេហើយបើពេលខាតហ្នឹងក៏មូម៉ៅមិនបាច់មូម៉ៅធ្វើធម្មតាចឹងធម្មតារកស៊ីវាមានខាតមានចំណេញចឹងអ្នកយកប្រពន្ធក៏អញ្ចឹងបនល្អបានប្រពន្ធស្អាតល្អបនមិនល្អបានប្រពន្ធដូចបានព្រេដើមពោមកសន្ធាត់អីចឹងទៅចឹងបានដងយ៉ានីនេះវិញមិនដឹងធ្វើអ្ហ្មិចខ្ញុំមុខនេះរៀងស្លូតស្លូតដែរដោយអាត្មាអីវិញព្រៃដើមពោថាផ្ទះក៏ភ្លៀងនាងឯងទោះតែចេញហ្មងបានបើមិនចេញមិនយកនាងឯងធ្វើប្រពន្ធបើថាផ្ទះក៏ភ្លៀងមិនចេញហើយអាឆក់ត្រីអាប្រដាប់ឆក់ត្រីនឹងចាប់ឲ្យឆក់ឲ្យងាប់នឹងហ្មងអត់ណាស់អាចឹងចឹងអីនេះហ្នឹងណាចឹងបាននាងណាមសូវហ៊ានស្រឡាញ់ឡុងចន្ទថានឹងបើដងចន្ទនេះមិនខ្វះទេខ្ញុំចាំអាសាជាងក៏មានអាសាជាងក៏មានលោកពំបាក់ចិត្តដឹងយកនាងមួយណាអាត្មារស័កទៅយកមីហា9ទៅកាហើយច្បាច់កវាងប់យកផ្ទះយកលុយទៅអាត្មានេះចាស់ចាស់អត់សូវត្រូវគ្នាទេញោមហើយចាស់ចាស់ខ្លះឲ្យតែទេនេះគុណឯងនឹកអានឹកអាស្ដាប់តាវិសុចង់ជួបផ្ទាល់នឹងវរុសយ៉ាងណាអើយវរុសហាក់ដូចក្នុងវិសុដល់ហើយនឹកចង់និយាយយូរទេអាត្មារបស់ហូតតែនិយាយយូរទេអាត្មាបច្ចោអាយ៉ាយើលោបបចាំចំចាំបើថាចាស់ទេទៅ10នាទីវិញបានឯងចង់ដាច់កន្លះម៉ោងដល់ឯងខ្ញុំផ្អែមកលួយនៅអាត្មានិយាយចុះឡើយចង់ងាប់បន្តិចចង់រស់បន្តិចអីមិនលោកសៅចូលចិត្តនឹងនិយាយត្រង់អញ្ចឹងខ្ញុំមិនថាថាអញ្ចឹងចាស់ចាស់អាស្អីថាប៉ណ្ណឹងហើយនៅដល់មុខក្រាស់ព្រោះឡុងចាន់ថាមាននិយាយខ្លះថាបើមិនបានឡុងចាន់ថាមិនបាច់ធ្វើបន់ឯងទេកូនណាពី3បន់ណាលោកដល់លោកដាក់ឲ្យអាត្មាដាក់ថ្ងៃទៀតខែ3ខែ4ហ្នឹងប្រហែលជិត10បំដែរហើយតែមកដាក់ថ្ងៃអាត្មាថារវល់លុយចេះយកថ្ងៃពីឌីគុណថ្ងៃណាបានយកថ្ងៃហ្នឹងម៉ោងណាដល់ឲ្យគុណបានមកហែតែគាត់ស្រឡាញ់ទេនេះមុខអញ្ចឹងគេស្រឡាញ់ច្រើនហ្នឹងឯងធម្មតាទេយបិយបិយើងចាស់ចាស់នេះបើនៅក្មេងវិញវិចវិចរត់តាមឡុងចាំថាទាំងអស់ហ្នឹងបើដូចនិយាយអត់ថ្មីនៅវិញហ៊ានទៅរត់តាមអីប៊ុំបាយយ៉ាមុខអកលចេញញ៉ោះលេងនៅយោម៉ាឃើញយាយយាយម្ដុំអ្នកអ្នកភូមិចុងកោះនេះស្អាតស្អាតណាស់ញ៉ាំស្អាតស្អាតណាស់ចាស់វិញស្អាតស្អាតតែមើលរឿងសសណាដុំដុំតកែវនោះអត់ទេញោមដូចព្រីងទុំដើមឆ្នាំញ៉ាំរឿងងឹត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 អើជួយបើទេស្រុកគេយើងជាលើកជើងស្រុកគេនោះស្គួតទេទេស្រុកគេប្រអាប់មកឲ្យគេវាយចេញតាមអួយញ៉ៃអួយមានដៃហងចេញយ៉ាងម៉េចអញ្ចឹងបែរមកវិញថាបើខាតក៏មូម៉ៅចិញ្ចឹមម៉ែឪក៏ដោយកុំឃើញម៉ែឪមានបានចេះចិញ្ចឹមចិញ្ចឹមចិញ្ចឹមឃើញគេអកកុំអីដល់ម៉ែឪអត់មានចិញ្ចឹមបដារួរួមបដាមានមិញហ្នឹងអង្គុយទៅវត្តហ្នឹងមានយាយមួយនៅជិត20ឆ្នាំហើយសួរទៅមិនបានមកនៅនៅមួយកូនចេះចេះចោះចេះចោះខ្ជិលនៅនៅវត្តបដាហើយប្តី82 84ទៅហើយផឹកដល់ខានរហូតបាននៅចឹងលេងចោលអត់លេងប្តីយូរអត់ដែរតែនៅមួយអងអាហ្នឹងលេងតែអត់ដែរតែអាត្មាសួរអញ្ចឹងពេលត្រូវការទៅរស់ប្តីអូអត់ត្រូវការសួរឲ្យដល់ដល់ហ្មងជឿណាស់ណាសួរទៅបើតាមដឹងលៀលៀមកប្រហែលជានៅមួយកូនកើតតាមចរិតគាត់ដូចមិនអីប្រមាណទេសង្ស័យឲ្យកូនបោកយកអស់ហ្មងអញ្ចឹងបានអ្នកខ្លះដឹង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 ហ្នឹងមិនមែនដឹងអត់ប្រយោជន៍ទេដឹងហ្នឹងដឹងដឹងខឹងសម្លឹងឃើញអីទេមិនងាយទេញាតិញោមកូនឥឡូវកូនដែលដឹងគុណម៉ែដឹងគុណឪចិញ្ចឹមម៉ែឪដោយចិត្តស្មោះសរដោយចិត្តស្មោះត្រង់យល់ថាម៉ែឪមានគុណចិញ្ចឹមគាត់តបស្នងសងគុណគាត់វាតិច
ភាច្រើនអាហត់ទឹកសម្លឹងកាហ្នឹងសបោណាចិញ្ចឹមម៉ែឪមិនអោយមានខ្ចោះប៉ុន្តែសម្លឹងឃើញអាដៃជាប់ថ្នល់ជាតិទីហាក់អីវិញហ្នឹងខ្លះហ្នឹងលួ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 ងទៅមកកូន4 5នាក់គ្មានអាណាទេបានយើងហើយដៃហ្នឹងអាណាគាត់ព្រោះយើងឲ្យលុយគាត់ញឹកជាងគេឲ្យមហូបគាត់ញឹកជាងគេតាបន្តិចទៅគាត់ដឹងគុណយើងគាត់ឲ្យយើងអស់ហើយມັນចង់ឲ្យញាប់ជាងអ្នកជិងចៃក៏បានណាມັນតែអ្នកចេះអីប្រមាណទេវាកុំចេះហៀងមួយឡុកយ៉ាងថាມັນចឹងឯងអូនបានហៅអូនអយើងនេះហ្នឹងអាញឹមរត់ដងយ៉ាងនេះខ្លះទៅអាញឹមអាត្មាទេមានកម្លាំងណានៅហើយច្បាយយ៉ងងងតែឡូវចាំបានអាយុប្រមាណលើហ្នឹងមើលនិយាយត្រង់មើលឥឡូវប្រមាណហើយ72អូស្មានអាហារ9មែនណាយកឃើញសក់នោះស្មានអាហារ9សក់នោះកុំទៅលាបម៉ែខ្លាំងជាយាយនោះទៀតនោះឡងយ៉ាងថាបាញ់ឈឺឈឺយងឃើញទេបន្តទៅលាបអញ្ចឹងទៅស្អាតទៅចេះទៅលាបទៅខ្សែកឲ្យមានពាក់ឲ្យផ្កាប់មុខទៅតែយើងដាច់ខ្យល់ទៅគ្មានអាណាពាក់ឲ្យយើងទេអូអាមនុស្សនិយាយតែមែនត្រូវចូលចូលទៅយាយយាយហ្នឹងអើយាយសាយអាលាក់នេះមើលកងដៃ2អញ្ជៀន2ទៀតពាក់សំខាងខ្លាចគេមិនឃើញហើយពិសក់ដូចបោកបុកអមរិកអឺតែយុខអកអកកហ្នឹងមិនកអីកអហេវបងណែណែអើចាប់ជប់ទេយប់អីមិនដឹងបែរណាញោមតម៉ោងទៅទៀតកណ្ដាប់ដាំតាអើចង់ឲ្យម៉ែឲ្យយើងអាយុវែងសំខាន់ចិញ្ចឹមផ្លូវកាយចិញ្ចឹមផ្លូវចិត្តផ្ដាំតា2ហ្នឹងឯងចិញ្ចឹមផ្លូវកាយបាយទឹកនំចំណីបច្ច័យ4លុយកាក់ប្រាក់កាសມັນខ្វះណាសម្ពត់ខោអាវអីបើថាចង់បានអាម៉ាក់ណាម៉ាក់ហ្នឹងចង់សូតសូតចង់ហូលហូលអានេះបើចឹងណាចង់អាវប៉ាក់អាវប៉ាក់ចង់អាវចាក់អាវចាក់វាមានអាវចាក់គេទៀតឥឡូវហើយចំណាស់នេះឲ្យចង់ក្បួយក៏ក្បួយទៅញោមមកចាស់ចេះហងគ្មានសាច់គូតស្លៀកដឹងលយយ៉ាងម៉េចទេយោមកអាកបួយទៅលគូតងូដូចឡុងញ៉ាន់ថាអីនេះបានដាក់ទៅគឺថាឆ្ងាញ់ណាស់មកនិយាយទៅហើយបើថាមើលទៅរៀងដូចអង្កែបឡានកាត់ឯងវិញកុំបថយអីខ្មាស់គេយោឃើញទេអាបាយទឹកនំចំណីចង់វិសាអីគឺថាបានដូចចិត្តអាហ្នឹងអាយុវែងអាហ្នឹងផ្លូវកាយអញ្ចឹងគាត់ដោយបច្ច័យ4ផ្លូវចិត្តកុំឲ្យគាត់ប្របាកបបាអាមិចជាពិសេសបំទៀនហើយកុំឆ្លោះគ្នាកុំឆ្លោះគ្នាបងម៉ែអស់គ្នាសល់សាច់យកវាអញយកអត់តាមវាមានបនខ្លះឆ្លោះគ្នាបលាយក៏អញ្ចឹងដែរអានោះចេញទឹកជាងគេប៉ាន់ឃើញកោវាមោលរហូតឯងនេះឲ្យកូនទៅមុំមុំតាន់ហើយកែវគេបាយអស់4 5ចានគេបាក់អស់បាយអស់4 5គ្មានណាសោះមែនអញដែរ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 ហើយដល់ទៅពេលគិតចុះគិតឡើងទៅឥឡូវបបគេប្រហែលផ្ទះនោះខាបភ្ញៀវមកមកកដោបានចូលតិចតិចតិចភ្ញៀវនោះហើយយូរចាំមកជាមួយរបស់គេវាអញលួចសាច់យកមកមកគុំចោះគុំឡើងគ្មានអាណាដែរមកលៀននឹងបាយអាញ់ទៀតហើយខំនោះខំខំឥឡូវខំកើតឥឡូវខ្វះប្រមាណខ្វះ2លៀនចេញអស់គ្នាបានព្រមកូនអស់គ្នាខ្ញុំគ្មានទេចេញ100,000អូចេញអាញ់ដែរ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 ឈប់និយាយរហែងមួយមានបនខ្លះបនហើយកូនចៅមិននិយាយរហូតគ្នាណាបនមិនបានបញ្ជូនឲ្យម៉ែអ៊ូអ៊ូបានតែ3ខែអ៊ូងាប់បដ ாய் នោះអ៊ូឈឺចិត្តថាបើកូនបើកូនមកធ្វើបននេះអាញ់កូនបែបវាមិនឆ្លោះគ្នាទេយ៉ាងដោយសារធ្វើបននេះអាញ់អញ្ចឹងឥឡូវតោះតេងគ្នាខ្វាយកំណត់គ្នាមិននិយាយរហូតគ្នាណាឥឡូវអ៊ូងាប់បាត់ហើយដឹងអ៊ូងុំណាអាត្មាមិនដឹងដែរលើគេថាថាតាមគេមកកំណត់ស្អាតអស់តោះក្នុងលោកនេះហូចឹងបានម៉ែម៉ែ
ម៉ែម៉ែធោអោអោធោអាត្មាស្រឡាញ់មកស្រឡាញ់ដូចកូនបកើតដោយសារយើងនិយាយត្រង់យើងនិយាយពិតហើយយើងមនុស្សត្រង់អាត្មាស្រឡាញ់អ្នកណាស្រឡាញ់ត្រង់អត់មានចិត្តវិវេទេអញ្ចឹងបើនាងណាមិនតាន់មានប្តីអីយកលងយន្តថាទៅមិនខុសទេយំស្រឡាញ់ត្រង់ណាមានស្រីកុំឲ្យពន់ដឹងដែរត្រង់ញោមចុំមកញោមនេះញោមនេះលេងត្រង់មិនឲ្យដឹងទេញោមមុខនេះมันក្រោមពី20ទៅ40ទេញោមអូបិជួយនេះមិនធម្មតាណងាយមិនធម្មតាមើលហើយនេះមើលអើយអស់ម្លងហ្នឹងបានជប់ទេជប់អីសំរុំតាមពេលវេលាព្រះមហាដងយានីបញ្ចប់យោព្រោះបញ្ញាប់ទៀតញោមឆ្ងាយមកណាឥឡូវបញ្ចប់ពធទេសនាប៉ុណ្ណេះសូមលើកឡើងបំកសលជូនដល់យាយណាឲ្យយាយណាអាយុ320មកចង់កោះណាគេទៅអស់នៅមេឯងហ្នឹងទៅបានណានិយាយរួចមើលនិយាយហើយជូនបំកូនចៅអស់រស់ស៊ីមានបានឆ្នាំក្រោយរស់ស៊ីមានបានមន់លងយន្តថាមកទៀតណាណាឲ្យជូនបំយាយតាមអស់គ្នាឲ្យបានសុខចម្រើនអាយុវែងកុំឲ្យទៅឯណាគ្រាន់បានមើលកូននេះគេកុំទៅឯណាណាអើគាត់បានទៅវត្តថ្ងៃសិលអីយកមហោពីវត្តមកផ្ទះហើយគេពេលខ្លះថ្ងៃសិលគេថាអើមិនបាច់ធ្វើមហោទេអាដាមកបាយអីបានអីស៊ីងាប់តម៉ែអញមកពេញស្រាក់ទៀតអាអូអានឹងគាត់បានយកមហោអីគេឥឡូវប៉ណ្ណយាយនេះវិញយូរងាប់ចោលយាយនេះហើយបើយាយនោះយូរតាំងមានថ្មីដល់យូរខ្លាំងពេកអស់ថ្មីនេះយាយនោះបើយូរចោះយូរឡើងទៅដល់ទៅធ្ងន់ពេកទៅទៀងដូចព្រោះខាប់បុកពេញថ្មីអស់លីតាមប៉ាត់ថ្មិញបានហ្នឹងមើលបាក់ឲ្យសេះបាក់ដោយសារយូរមហោពីវត្តមកហើយទៅពុកជើងវាធន់ពេកដួលហ្នឹងបើថាអញ្ចឹងមែនទេចេះញាស់កត់លេងទៅញោមអ្នកយើងចង់កោះនេះសុទ្ធតែអ្នកបំអ្នកទៀននឹងអត់គ្មាននិយាយណាមួយចេះនិយាយដើមលោកទេញោមបើនិយាយខ្លាំងយ៉ាងគេឡងយន្តថាហ្នឹងមកហ្នឹងហើយសូមជូនបនជូនកសលញាតញោមពុទ្ធបរិស័ទសិរីប្រសុំឲ្យបានបនស្មើស្មើគ្នាអនុមោទនីការជួបរួមសម្ដែងជាប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាន់